្រវត្តិលោក Colonel Sander ជាអ្នកបង្កាត់ផ្លើមន់បំពង KFC លោក Colonel Sander កើតនៅថ្ងៃទី9ខែកញ្ញាឆ្នាំ1890នៅទីក្រុង Hendryville រដ្ឋ Indiana សហរដ្ឋអាមេរិកនៅយុប6ឆ្នាំលោកបានបាត់បង់ឪពុកម្ដាយរបស់លោកជាមេផ្ទះទៅរ៉ាប់រងគ្រប់សពនិងចេញទៅធ្វើការរកប្រាក់ចិញ្ចឹមគ្រួសារឯ Sander ត្រូវមើលប្អូនៗរហូតដល់អាយុ7ឆ្នាំគាត់មានជំនាញធ្វើម្ហូបស្ទើរគ្រប់មុខនៅអាយុ10ឆ្នាំគាត់បានចាប់ផ្ដើមចេញពីផ្ទះទៅជួយធ្វើការម្ដាយនៅទីវាលមិនយូរប៉ុន្មានម្ដាយរបស់គាត់បានរៀបការជាមួយបរិមម្នាក់ទៀតតែ Sander មិនពេញចិត្តគឺធ្វើឲ្យទំនាក់ទំនងរបស់គាត់ជាមួយឪពុកចុងល្អកកនឹងគ្នារហូតឈប់រៀននៅថ្នាក់ទី7រួចចាក់ចេញពីផ្ទះតែម្នាក់ឯងនៅអាយុ14ឆ្នាំគាត់បានចាប់យកការងារជាអ្នកគូរូបរទេះសេះបន្ទាប់មកផ្លាស់ទីទៅរស់នៅកន្លែងផ្សេងនៃរដ្ឋ Indiana ធ្វើចំការរយៈពេល2ឆ្នាំនៅអាយុ16ឆ្នាំគាត់បានក្លាយបន្លំឯកសារថ្ងៃខែកំណើតនឹងបំពេញសំណុំបែបបទទៅធ្វើជាអ្នកបរទេសនៅប្រទេសគុយបាអាយុ19ឆ្នាំគាត់បានជួបកញ្ញាជូសេភីនពេលធ្វើការខាងផ្លូវដែកមិនយូរប៉ុន្មានគាត់បានរៀបការជាមួយនាងរហូតបានកូន3នាក់ស្រី2ប្រុស1តែជាសម្ណាក្រក់កូនប្រុសតែមួយរបស់លោកបានស្លាប់បន្ទាប់មកគាត់បានរកការងារថ្មីមួយទៀតខាងផ្លូវដែកដដែលតែត្រូវបានបាត់បង់ទៅវិញដោយសារជំនួសជាមួយមិត្តរួមការងារហើយប្រពន្ធក៏ចាក់ចេញពីគាត់ទៀតនៅអាយុ20ឆ្នាំគាត់សម្រេចចិត្តត្រឡប់ទៅរស់នៅជាមួយឪពុកម្ដាយក្មេកជាមួយក្មេងស្រីទាំងពីរនាក់ត្រូវបាត់បង់អស់ការងារគាត់បានយកជំនាញដែលធ្លាប់រៀនច្បាប់តិចតួចមកបើកជារបររកស៊ីតែត្រូវបានបាត់បង់ទៅវិញដោយសារឈ្លោះជាមួយអតិថិជនលោកនេះគាត់បានសម្រេចចិត្តរស់នៅជាមួយម្ដាយបង្កើតនិងធ្វើការនៅក្រុមហ៊ុនផ្លូវដែកវិញតែជាភ្នាក់ងារធានារ៉ាប់រងអាយុជីវិតប៉ុន្តែមិនបានប៉ុន្មានត្រូវគេមិនដេញចេញអាយុ30ឆ្នាំគាត់បានបែកគំនិតបង្កើតក្រុមហ៊ុនខាងជួលទូកសាឡាងដោយទទួលបានជោគជ័យភ្លាមៗរហូត3ឆ្នាំក្រោយគាត់បានលក់ភាគហ៊ុនទាំងអស់តម្លៃ 22,000 ដុល្លារហើយយកលុយទាំងនោះទៅបង្កើតក្រុមហ៊ុនផលិតអំពូលតែជាអកុសលត្រូវបានខាតចុងខាតដើមទាំងអស់បន្ទាប់មកលោកបានមករស់នៅទីក្រុង Winchester រដ្ឋ Kentucky ធ្វើការជាអ្នកលក់តែមិនបានប្រមាណក៏ត្រូវបាត់បង់ការងារនោះវិញនៅក្នុងឆ្នាំ1930 Sander ត្រូវក្រុមហ៊ុនប្រេងដ៏ល្បីឈ្មោះ Shell ផ្ដល់ជូនស្ថានីយ៍ប្រេងជួលមិនគិតថ្លៃមួយរួចគាត់បានចាប់ផ្ដើមលក់ម្ហូបអាហារបន្តិចម្ដងបន្តិចម្ដងប្រជាប្រិយភាពរបស់គាត់កាន់តែមានគេស្គាល់ច្រើនហើយស្ថានីយ៍របស់គាត់ក៏កាន់តែល្បីស្ទើរទូទាំងរដ្ឋរហូតគេហៅថា Kentucky Fried Chicken of Harlan Sander ក្នុងឆ្នាំ1947គាត់បានលែងលះជាមួយប្រពន្ធដើមចប់ជាផ្លូវការនៅឆ្នាំ1949គាត់បានរៀបការជាមួយអ្នកស្រី Claudieក្នុងឆ្នាំ1952ជាលើកទី1ហើយដែល Sander បានលក់សិទ្ធ Kentucky Fried Chicken ការលក់នេះធ្វើឲ្យប្រជាប្រិយភាពហាងរបស់គាត់ឬហៅថា KFC កើនឡើងខ្លាំងថែមទាំងចំណូលក៏កើនខ្លាំងដែរប៉ុន្មានឆ្នាំបន្តមកទៀតជីវិតរបស់គាត់ជួបរឿងអាក្រក់ក្រំរងទៀតគឺការលក់របស់គាត់ធ្លាក់ចុះយ៉ាងគំហុករហូតបង្ខំឲ្យគាត់លក់ទ្រព្យសម្បត្តិរបស់ខ្លួនទាំងអស់ដើម្បីសងបំណុលនៅអាយុ65ឆ្នាំគាត់ដាច់លុយយ៉ាងខ្លាំងនិងធ្លាក់ខ្លួនធ្វើជាសន្តិសុខត្រួតពិនិត្យដែលទទួលបានប្រាក់ខែចំនួន105ដុល្លារពេលនោះគាត់ចាប់ផ្ដើមដេកគិតឈោះគិតគ្រប់បែបយ៉ាងអំពីជីវិតនិងសម្រេចចិត្តលក់រូបមន្តធ្វើផ្លូវមន្តបំពងទៅឲ្យភោជនីយដ្ឋានដទៃទៀតគាត់បានដាក់លក់ពេញទីក្រុងនៃសហរដ្ឋអាមេរិកដោយនាំរូបមន្តធ្វើផ្លូវមន្តបំពងមានរសជាតិហឹរការលក់រូបមន្តឲ្យគេខាងលើធ្វើឲ្យគាត់កាន់តែល្បីល្បាញរហូតរយៈពេល4ឆ្នាំក្រោយ KFC ទទួលស្គាល់ភាពជោគជ័យហើយដោយជួយគាត់ឲ្យមានប្រាក់ប្រមាណ 3.5 លានដុល្លារ
ថ្ងៃទី16ខែធ្នូឆ្នាំ1980លោក Helen Sander បានទទួលអនិច្ចកម្មដោយសារជំងឺមហារីកឈាមនៅអាយុ90ឆ្នាំប៉ុន្តែនៅប៉ុន្មានឆ្នាំចុងក្រោយនៃជីវិតរបស់គាត់គាត់បានបើកភោជនីយដ្ឋានផ្ទាល់ខ្លួនឈ្មោះ Cloudy Sander Dinner House ជាមួយភរិយាផងដែរបច្ចុប្បន្ននេះហាងលក់មាន់បំពង KFC ត្រូវបានគេទិញសិទ្ធិយកទៅលក់បន្តនៅតាមប្រទេសជាច្រើនជុំវិញពិភពលោករួមទាំងកម្ពុជាផងដែរ